សូមអញ្ជើញបេក្ខនារីទី3គឺលោកស្រីឆោវិវ័ននាយកប្រតិបត្តិក្រុមហ៊ុន Vivan Consulting ចា៎សូមអញ្ជើញលោកស្រីឆោវិវ័នចា៎សូមជម្រាបសួរលោកស្រីអាដាមលោកជំទាវព្រះដេចគុណចានឹងខ្ញុំឈ្មោះដួងឆោវិវ័នគឺជានាយកប្រតិបត្តិនៃ Vivan Consulting ចាហើយនៅពេលនេះខ្ញុំមានកិត្តិយសសូមថ្លែងអំណរគុណដល់លោករដ្ឋាដែលបានអញ្ជើញញៀងខ្ញុំមកធ្វើជាវាគ្មិនហើយប្រធានបទរបស់ខ្ញុំនៅពេលនេះគឺខ្ញុំចង់រៀបរាប់អំពីថាអ្វីទៅជាអ្នកដឹកនាំហើយនិងអ្នកបន្តវេននៅក្នុងសភាសិទ្ធិរបស់ខ្មែរយើងមានពាក្យស្លោកមួយថាទំពាំងស្នងឫស្សីចាអញ្ចឹងទំពាំងស្នងឫស្សីមានន័យថាយ៉ាងម៉េចយើងអាចយកទៅបកស្រាយផ្សេងផ្សេងគ្នាចំណែកឯនាងខ្ញុំនាងខ្ញុំផ្ដោតទៅលើការដឹកនាំដោយបេះដូងមិនមែនការដឹកនាំដោយខាងក្បាលទេចាយើងថា lead with your heart not your head ហេតុអីបាននាងខ្ញុំយកប្រធានបទនេះមកនិយាយដោយសារតែឆ្លងកាត់ការសិក្សានិងស្រាវជ្រាវការរៀនសូត្រនិងបទពិសោធន៍របស់នាងខ្ញុំនិងមើលទៅលើភាពជាអ្នកដឹកនាំនៅលើពិភពលោកទាំងមូលក៏ដូចជានៅក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងប្រទេសរបស់យើងនៅក្នុងសហគមន៍របស់យើងចា៎បើសិនជាយើងដឹកនាំតែប្រើតែខួរក្បាលមួយមុខគឺយើងអាចទៅជាបរាជ័យទៅជាបំផ្លាញប៉ុន្តែបើយើងដឹកនាំដោយប្រើបេះដូងបេះដូងនោះន័យថាយ៉ាងម៉េចគឺយើងដឹកនាំដោយស្មារតីរបស់យើងដោយទឹកចិត្តស្រឡាញ់មេត្តាធម៌ហើយនឹងមានសេចក្តីគឺថាជួយគ្នាទៅវិញទៅមកចិត្តល្អជួយគ្នាទៅវិញទៅមកហើយការជួយគ្នាដោយអត់គិតអំពីការតបស្នងអញ្ចឹងបើសិនជាយើងជួយគ្នាបានដោយគ្មានគិតពីការតបស្នងដូចយើងស្រឡាញ់កូនយើងអញ្ចឹងយើងបង្កើតកូនអ្នកណាខ្លះដែលទាំងអស់គ្នាមានបុត្រចាបើសិនជាមានបុត្រយើងដឹងហើយថាយើងស្រឡាញ់កូនយើងយើងចង់ដឹកនាំកូនយើងឲ្យបន្តវេនហើយយើងផ្ដល់នូវសេចក្តីស្រឡាញ់ដែលអត់មានព្រំដែនដូច្នេះនៅពេលដែលយើងដឹកនាំដែលសេចក្តីស្រឡាញ់យើងនឹងបានបង្កើតមកនៅភាពសាមគ្គីភាពការរស់នៅជាមួយគ្នាដោយសុខដុមរមនានៅក្នុងគ្រួសារតូចរបស់យើងមួយនៅក្នុងសង្គមសហគមន៍របស់យើងមួយបន្តមកទៀតចូលទៅដល់ទូទាំងពិភពលោកដោយសារមនុស្សគ្រប់គ្នាកើតឡើងអ្វីអ្វីទាំងអស់នៅលើលោកនេះក៏កើតឡើងដោយតែសេចក្តីស្រឡាញ់ចា៎នៅពេលណាដែលយើងមានសេចក្តីស្រឡាញ់គឺយើងមានសេចក្តីសុខបើសិនជាយើងអត់មានសេចក្តីស្រឡាញ់ទេគឺយើងអត់មានសេចក្តីសុខទេចា៎ដូច្នេះហើយបានជានាងខ្ញុំចង់លើកពីប្រធានបទនេះដើម្បីមកធ្វើជាសារមួយដល់ជូនដល់អ្នកបន្តវេនទាំងអស់គ្នាថាតើមូលហេតុអីបានជាគ្រួសារមួយឬក៏ខ្លួនយើងចាប់ដើមពីខ្លួនយើងទៅភាពជាអ្នកដឹកនាំគឺជាការកសាងខ្លួនយើងដឹកនាំខ្លួនយើងឲ្យបានល្អប្រសើរសិនបានយើងអាចទៅដឹកនាំអ្នកដទៃបានបើសិនជាខ្លួនយើងមិនទាន់បានដឹកនាំបានល្អប្រសើរទេយើងពិបាកនឹងទៅដឹកនាំអ្នកដទៃទៀតណាស់ដូច្នេះយើងចាប់ដើមពីខ្លួនយើងមុនហើយនៅក្នុងនេះខ្ញុំបានស្ដាយជ្រាវមើលតាមទ្រឹស្ដីរបស់លោកមហាថ្នាក់កិនឌីដែលគាត់ជាអ្នកដឹកនាំគម្រូមួយជាវីរៈជនមួយមួយរូបអ្នកទាំងអស់គ្នាបានធ្លាប់ឮឈ្មោះគាត់ដែរទេចា
សមគុណគាត់បាននិយាយថានៅទីកន្លែងណាដែលមានសេចក្តីស្រឡាញ់ទីកន្លែងនោះគឺមានជីវិតអញ្ចឹងយើងទាំងអស់គ្នាយល់ហើយថានៅកន្លែងណាមានសេចក្តីស្រឡាញ់គឺមានជីវិតជីវិតយើងជីវិតធម្មជាតិសត្វគ្រប់បែបយ៉ាងគឺកើតឡើងដោយតែសេចក្តីស្រឡាញ់បើយើងមិនស្រឡាញ់យើងនឹងបំផ្លាញនៅជីវិតទាំងនោះហើយខ្ញុំត្រឡប់មកវិញចង់និយាយអំពីអំណាចអំណាចកើតឡើងដោយសារពីរប្រភេទអំណាចមួយកើតឡើងដោយភាពភ័យខ្លាចហើយនឹងការដាក់ទណ្ឌកម្មនឹងជាអំណាចមួយអំណាចទី2គឺកើតឡើងដោយសកម្មភាពនៃសេចក្តីស្រឡាញ់អំណាចសកម្មភាពនៃសេចក្តីស្រឡាញ់គឺជាអំណាចមួយដែលបានយូរអង្វែងជាអមតៈចំណែកអំណាចដែលបង្កើតដោយការបំផិតបំភ័យដាក់ទណ្ឌកម្មឧទាហរណ៍ថាយើងលើកពីច្បាប់ជាក់ស្ដែងរបស់យើងគឺយើងមិនដាក់ទណ្ឌកម្មចំពោះអ្នកដែលធ្វើខុសអញ្ចឹងអំណាចនឹងប្រែប្រួលទៅតាមបរិយាកាសឬក៏បរិយាបទនៃអ្នកដឹកនាំដូច្នេះបើយើងទៅតាមការគ្រប់គ្រងនៃសេចក្តីស្រឡាញ់វិញគឺយើងបានរយៈពេលវែងហើយយើងនឹងតេទៀងឲ្យមានអ្នកមានសេចក្តីស្រឡាញ់នឹងច្រើនចា៎ហើយនៅក្នុងពិភពលោកយើងធ្វើឲ្យយើងមានភាពសាមគ្គីគ្នាយើងមានរស់នៅសុខដុមរមនាជាមួយគ្នាខ្ញុំចង់ផ្ញើសារតែប៉ុណ្្នឹងទេចាបើសិនជាមានសំណួរអីតើចាំពេលក្រោយចាចាសូមអរគុណលោកស្រីឈូវីវ៉ាន់ចាតាមបីមោទនភាពតអត់ដងអូដងនៃគ្រូសាខ្ញុំ